្រុមភ្នៀវពីភ្នំពេញបាទក្នុងលទ្ធផលបាទគឺ5-1បាទសូមទស្សនារូបភាពហាយឡាយបាទនេះបាទគឺជាសកម្មភាពបាទរបស់ក្រុមបាទទាំងពីរបាទគឺសម្លៀកបំពាក់បាទគឺអាវពណ៌សបាទគឺក្រុមបាទគឺអគ្គស្នងការនគរបាលជាតិបាទនេះក្របបាល់បាទគឺឱកាសដំបូងបាទរបស់ក្រុមអគិសនីកម្ពុជាបាទលោកអញ្ញាកណ្ដាលបាទពីនៃបាទសុទ្ធពីចម្ងាយមួយបាទចូលល្អណាស់ល្អណាស់បាទទស្សនិកជនបាទកីឡាករពាក់លេខ17ប៉ុន្តែមានរបួសទៅដែរបាទសុជាវិដាបាទវិឡាបាទវិឡាសុវិឡាបាទវិឡាបាទវិឡាបាទក្របបាល់របស់ខាងអគិសនីកម្ពុជាដែរដូចខ្ញុំបានសម្ភាសលោកមានសម្បឿនដំណើរមិញគាត់ថាគាត់ឃើញអ្នកចាំទីហ្នឹងថ្មីបាទថ្មីអញ្ចឹងព្យាយាមតាត់ពីចម្ងាយយកតែម្ដងអូគាត់ជួយប្រាប់ណោះបាទគាត់ឲ្យឈរអត់ប្រយ័ត្ននេះអូបាទអូយល្អណាស់ក្របបាល់ទី2នេះផងដែរក៏ពីការតបបញ្ចូលទីពីសេងថៃពាក់អាលីក7របស់អគិសនីកម្ពុជាបាទសេងថៃក៏មានការផ្លាស់ប្ដូរដែរបាទហើយអញ្ចឹងលោកគ្រូមានសម្អឿនខូចអញ្ចឹងឃើញជាថ្មីសុទ្ធពីចម្ងាយហ្មងយ៉ាប់មែនលោកគ្រូទឿននេះបាទថាឃើញក្មេងហើយថ្មីថ្មីបាទអញ្ចឹងធ្វើម៉េចបាញ់ឲ្យបានច្រើនបាទតែទទួលបានលទ្ធផលរបស់គាត់មែនបាទនោះហើយជាចំណុចខ្សោយរបស់ដៃគូម្ខាងម្ខាងដែលលោកគ្រូអាចឆ្លៀតយកចំណេញ3ពិន្ទុដ៏មានសារៈសំខាន់បាទអញ្ចឹងគាត់ឈរនៅទីកម្ពុជាតារាងរួមហើយគិតបដោះអសន្នឯណាអាចភ្នំពេញក្រៅអំពើភ្នំពេញក្រៅក្របបាច្រើនជាបាទលោកលោកស្រីទូរទស្សនិកជនជាទីគោរពបន្ទាប់ពីចាប់ការប្រកួតនៅក្នុងពានរង្វាន់ Medphone Cambodia League ឆ្នាំ2021នេះឃើញថានៅក្នុងសប្តាហ៍ទី1អគិសនីកម្ពុជារកបាន3ពិន្ទុហើយនៅក្នុងការប្រកួតយកឈ្នះទៅលើក្រុមអាកាសនងការនគរបាលជាតិដែលលទ្ធផល3-2នៅវេលានេះយើងក៏មានជួបសភាជាមួយនឹងលោកគ្រូមីសំអឿនដែលជាគ្រូបង្គោលរបស់ក្រុមអគិសនីកម្ពុជាផងដែរបាទសូមគោរពជម្រាបសួរលោកគ្រូបាទជាដំបូងនេះលោកគ្រូអាចបង្ហាញបានទេពីអារម្មណ៍គ្រូសម្រាប់ការប្រកួតនៅក្នុងដំបងនេះហើយទទួលបានជ័យជំនះសម្រាប់អារម្មណ៍របស់ខ្ញុំជាគ្រូធម្មតាយើងក្រុមយើងឈ្នះហើយថ្ងៃនេះកូនសិស្សយើងទាំងអស់ធ្វើការសហការគ្នាបានល្អលេងបានល្អនៅក្នុងទីលានហើយបើនិយាយថាការលេងនេះវាត្រូវចិត្តនឹងគ្រូដែលយើងបង្ហាត់ហ្នឹងបានថាវាលេងត្រូវគ្នាសង់តង់យកចិត្តគ្នាឃើញថាល្អហើយខ្ញុំសប្បាយចិត្តមែនទែនដោយសារធម្មតានៅក្នុងបើកឆាកដំបងអាវដំបងរបស់ក្រុមអគិសនីគឺឈុតថ្មីហើយយើងដូចថាកៅឆាយយើងឈ្នះនៅឃើញថាយើងអូនបានថាល្អឆ្នាំនេះ2021នេះបើយើងចាប់អារម្មណ៍នេះឃើញ3គ្រាប់របស់អគិសនីកម្ពុជាភាគច្រើនមែនភាគច្រើនគឺទាំងអស់គឺជាបាល់ទាត់ពីចម្ងាយតើទស្សនៈលោកគ្រូយល់ឃើញថាយ៉ាងម៉េចបានព្យាយាមឲ្យកីឡាករនោះទាត់ពីចម្ងាយខ្ញុំមើលឃើញពាក់ព័ន្ធនឹងទាត់ពីចម្ងាយដោយសារខ្ញុំឃើញកីឡាករអ្នកចាំទីខាងប៉ូលីសខ្ញុំឃើញជាដូចជាក្មេងនឹងថ្មីថ្មីខ្ញុំប្រាប់ថារកឱកាសទាត់ឲ្យបានច្រើនអញ្ចឹងវាមានឱកាសគេទាត់ទៅហើយវាចូលបានដូចបំណងរបស់គេមែនសម្រាប់ប្រកួតក្រោយតើលោកគ្រូនឹងព្យាយាមយ៉ាងម៉េចហើយប៉ះជាមួយនឹងក្រុមណាដែរព្រោះថាបើការសន្សំពិន្ទុគឺជារឿងសំខាន់ម៉ាត់ក្រោយទៀតយើងទឹកដីស្វាយរៀងម៉ាត់ទី2គឺលើស្វាយរៀងចូលឆេះទឹកដីស្វាយរៀងយើងឃើញថាស្វាយរៀងជាក្លឹបមួយធំខ្លាំងនៅក្នុងលីកនៅកម្ពុជាក៏ប៉ុន្តែពាក់ព័ន្ធនឹងកីឡាបាល់ទាត់វាមិនមែនជាកីឡាករបណ្ដាលទេណា11ស្មៅដូចគ្នាសំខាន់គឺឆន្ទៈនិងទំនុកចិត្តនៃការលេងខ្ញុំជឿជាក់ថាវាមិនជាលើគ្នាដាច់ម៉ាត់ទេទោះជាគេមានបរទេសក៏ដោយគឺសំខាន់គឺក្មេងយើងវាគេថាការលេងការយកចិត្តគ្នាគឺជាការសំខាន់មកអរគុណលោកគ្រូចានសម្រាប់ការផ្ដល់បិកេស